បាទខ្ញុំបាទសភាពសូមអនុញ្ញាតបាទគ្រប់ប្រិយមិត្តពុកម៉ែបងប្អូនបាទបងបងលោកអ៊ំលោកពូតាមបណ្ដាខេត្តបាទថ្ងៃនេះគឺខ្ញុំបាទមានបាទស្រីម៉ាក់តូចតាម៉ាក់កំរីឆ្លាំបាទពណ៌ខ្មៅបាទដែលមានផ្លាក់លេខបាទភ្នំពេញបាទ PH បាទយកទៅប្រើប្រាស់លក្ខណៈបាទគ្រួសារបាទពុកម៉ែបងប្អូនបាទបងបងបាទជាមួយនឹងឆ្លាមមកគ្រឿងនេះវិញបាទធានាថាបងបងបាទពិតជាពេញចិត្តបាទវេលានោះមានបុកប៉ះទេបាទអត់មានប្រវត្តិដាក់ហ្គាសបាទអត់មានប្រវត្តិកាត់តស្ងោរបដូរពណ៌បាទខ្ញុំបាទធានាជូនតែម្ដងបាទដូច្នេះពុកម៉ែបងប្អូនបាទចង់ដឹងឲ្យកាន់តែច្បាស់ជាមួយនឹងកម្មរីឆ្លាមនេះបាទបងបងចំណាយពេលវេលាដល់3 4 នាទីទេបាទខ្ញុំបាទនឹងបង្ហាញជូនលម្អិតតែម្ដង បាទជាពិសេសនោះពុកម៉ែបងប្អូនដែលតាមដានវីដេអូនេះហើយបាទសូមទឹកចិត្តពុកម៉ែបងប្អូនដែលជួយចុចសញ្ញា Subscribe បាទនិងសញ្ញាជីវបាទនិងរូបគណ្ដឹងមកអ្នកមួយផងបាទដើម្បីទស្សនាបាទខ្ញុំបាទឡាយបាទរីវីវបាទលក់ឡានថ្មីថ្មីបាទពុកម៉ែបងប្អូននៅឃើញបាទភ្លាមភ្លាមតែម្ដងបាទដូចឆ្លាមអញ្ចឹងបាទគឺបាទនៅខាងក្នុងក្រៅហីបាទគឺនៅស្អាតណាស់បាទបងបងឃើញហើយបាទសូមពុកហើយបាទស្បែកពុកបាទស្បែកជាង បាទនិយាយរួមបាទខាងក្នុងខាងក្រៅបាទលេងស្អាតណាស់បាទសូមពុកសូមអីនេះបងបងឃើញហើយបាទមញ៉េថាចទៀតណាពុកម៉ែបងប្អូនបាទចំពោះផ្នែកខាងក្នុងវិញបាទបងបងឃើញហើយបាទគឺនៅស្អាតបាទក្នុងក្រៅបាទកាមញ៉ៃជាងខាងលើឆ្វេងស្ដាំអីបាទបងបងឡានហ្នឹងគឺនៅហាប់ណែនតែម្ដងបាទកាមេរ៉ាតាប់ឡូស្រោមចកោតបាទនៅស្អាតមែនទែន បាទដោយបងបងឃើញអញ្ចឹងបាទដែលកំពុងតែស្វែងរកបាទឆ្លាមបាទបងបងយកឡាននេះទៅប្រើប្រាស់បាទបងបងបាទធានាថាអែមបាទម៉ាស៊ីនក៏អបលេខជើងក្រោមមួយរត់ស្រួលបាទជាពិសេសនោះគឺសាច់ទ្វារគឺនៅទ្វារសេនតំបួនដែរម្ដងបាទມັນមានប្រវត្តិដូរទ្វារទេបាទហើយក៏មានប្រវត្តិបាទដាក់ហ្គាសដែរបាទចំពោះផ្នែកបាទបាទបងបងនេះបាទនៅកស៊ូសេនកៅសេន បាទនៅអែមបាទជាមួយនឹងបាទសាច់កាវបាទបងបងឃើញហ្នឹងបាទនៅកាវស៊ីនទាំងអស់បាទនឹងសាច់បាទវិញបាទគឺនៅបាទស្អាតបាទបងបងឃើញបាទនេះហើយបាទជាប្រភេទបាទសាច់បាទឡានមូលបាទมันមានបុកប៉ះពីបាទมันមានកាត់តអញ្ចឹងណាពុកម៉ែបងប្អូនបាទជាមួយនឹងរៀងរៅឡានបាទជាមួយនឹងបាទគុណភាពបាទហើយកម្រិតស៊ីសាំងវិញបាទគឺ160គីឡូកំពិលលីត្រកន្លះទេ បាទក្នុងក្រៅអីគឺនៅអែមដែរម្ដងបាទបងបងឃើញបាទនៅស្អាតហើយបាទហើយបងបងចំណាប់អារម្មណ៍បាទអាចទៅអ្នកទៅនៅបាទលេខទូរស័ព្ទបានបាទដូចជាបាទខាងក្រៅបងបងគឺនៅស្អាតអញ្ចឹងបាទបងបងបាទហ្នឹងផ្នែកបាទលុកសិនបាទបងបងនេះបាទលុកសិនខ្ញុំបាទបង្ហាញបាទលុកសិនបាទបងបងឃើញហើយ បាទអត់មានប្រវត្តិដាក់ហ្គាសទេបាទប្រាំងអាបអេសបាទបោះកលីបាទបងបងឃើញបាទម៉ាស៊ីននៃនៅអែមបាទសាច់ធ្នឹមបាទនៅស្អាតបាទបងបងយកទៅគឺដឹងតែប្រើតែម្ដងបាទឡានទេបាទមិនមានប្រវត្តិដាក់ហ្គាសបាទមិនមានប្រវត្តិបុកបាទសាច់ដែកបាទគឺនៅភ្លឺរលោងតែម្ដងបាទបងបងបាទអត់ខ្ចោះបាទហើយនឹង ឆ្នាំផលិតឯកសារបាទកៅពិលបាទឯកសារជាហ៊ុនឆ្នាំឲ្យមានមកចប់បាទដូចបងបងឃើញចឹងហើយសបកកង់ហើយបាទគួរនៅថ្មីដល់4ហើយបាទនៅស្អាតបាទក្នុងក្រៅហើយបាទបងបងឃើញបាទដូច្នេះបាទបងបងបាទចំណាប់អារម្មណ៍បាទជាមួយនឹងស្លាមមកគ្រឹងនេះបាទអាចតំណែងទៅនឹងលេខទូរស័ព្ទបាទខ្ញុំបាទនៅខាងក្រោមវីដេអូបាទខ្ញុំបាទសូមអរគុណបាទនិងសូមជម្រាបលា